6ការការពារកុមារពីការគំរាមកំហែងមនុស្សរស់នៅក្នុងសង្គមគឺជាអ្នកជួយការពារនិងបញ្ជៀសកុមារឲ្យបានរួចផុតពីការគំរាមកំហែងនានាមេដាបិតាព្រះសង្ឃចាស់ព្រឹទ្ធាចារ្យអ្នកជិតខាងត្រូវផ្ដល់ឱវាទព្រានប្រដៅល្អនិងធ្វើគំរូល្អដល់កុមារជួយផ្សព្វផ្សាយព័ត៌មានផ្សេងៗដែលមានប្រយោជន៍ដល់កុមារការលើកទឹកចិត្តនិងផ្ដល់ឱកាសដល់កុមារក្នុងការបញ្ចេញមតិទៅលើបញ្ហាដែលពាក់ព័ន្ធនឹងកុមារផ្ដល់លទ្ធភាពឲ្យកុមារបានសិក្សារៀនសូត្រជួយការពារកុមារនិងផ្ដល់ឱកាសឲ្យកុមារចូលរួមក្នុងគ្រប់សកម្មភាពរបស់សហគមន៍សកម្មភាពខាងក្រោមនេះជាការការពារកុមារឲ្យរួចផុតពីការគំរាមកំហែងនានាចងក្រងបណ្ដាញការពារសុវត្ថិភាពកុមារនៅតាមសហគមន៍និងទីកន្លែងដែលកុមារកំពុងរស់នៅធ្វើទំនាក់ទំនងជាប្រចាំជាមួយកុមារគាំទ្រផ្នែកស្មារតីនិងសម្ភារៈពិភាក្សានិងជួយរកដំណោះស្រាយបញ្ហាលំបាកនិងសំណូមពររបស់កុមារផ្ដល់ព័ត៌មានសំខាន់ៗដែលពាក់ព័ន្ធនឹងការគំរាមកំហែងកុមារនិងវិធីដោះស្រាយផ្ដល់ឱវាទនិងលើកទឹកចិត្តឲ្យកុមារចូលរួមក្នុងសហគមន៍រួមសហការក្នុងការបំពេញចំណេះដឹងនិងជំនាញផ្សេងៗដល់កុមារ 7. ការផ្ដន្ទាទោសចំពោះជនដែលរំលោភសិទ្ធិកុមារជនណារួមភេទជាមួយជនដែលមានអាយុតិចជាង15ឆ្នាំត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំដល់10ឆ្នាំជនរងគ្រោះដោយការចាប់រំលោភមិនត្រូវខ្មាស់អៀនដោយលាក់បាំងនិងមិនត្រូវផ្សះផ្សាឬសម្រុះសម្រួលចំពោះករណីចាប់រំលោភផ្លូវភេទនោះទេជនរងគ្រោះដោយការចាប់រំលោភត្រូវប្រាប់មនុស្សចាស់ឬរាយការណ៍អាជ្ញាធរមានសមត្ថកិច្ចដើម្បីកាត់ក្តីតាមផ្លូវច្បាប់ត្រូវហ៊ាននិយាយបដិសេធថាចំពោះជនណាព្យាយាមប៉ះពាល់រាងកាយដែលធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អឬភ័យខ្លាចបាទចឹងលោកគ្រូអានពីចំណុចនេះគឺចំណុចទី6និងទី7ប៉ុណ្ណាហើយយើងអានអំណាចជាលើកទី2រួចហើយចឹងបាទចឹងគ្រូមានសំណួរចំនួន5ដើម្បីដាក់ឲ្យបងពិភាក្សាជាមួយគ្នាបាទហើយគ្រូទុកពេល5នាទីសម្រាប់ឲ្យបងពិភាក្សាក្រុមសំណួរទាំង5នេះលោកគ្រូក៏មានចម្លើយដែរបាទនេះជាចម្លើយរបស់លោកគ្រូបាទចឹងសំណួរគេសួរថា1តើអ្នកធ្លាប់ជួបការគំរាមកំហែងដូចម្តេចខ្លះបាទចម្លើយរបស់គ្រូ1ការគំរាមកំហែងមានរូបភាពដូចជាការសម្លុតការលួងលោមការឲ្យប្រាក់ឬសម្ភារៈដើម្បីទាក់ទាញទឹកចិត្តអ្នកឲ្យបម្រើបំណងរបស់គេទី2សួរថាតើមាននរណាខ្លះដែលអាចជួយអ្នកឲ្យរួចផុតពីការគំរាមកំហែង2មនុស្សដែលអាចជួយអ្នកឲ្យរួចផុតពីការគំរាមកំហែងគឺឪពុកម្ដាយមិត្តភក្តិអាជ្ញាធរមានសមត្ថកិច្ចលោកគ្រូអ្នកគ្រូចាស់ព្រឹទ្ធាចារ្យអ្នកជិតខាងព្រះសង្ឃជាដើមសំណួរទី3សួរថាតើបើអ្នកប្រព្រឹត្តអំពើជួញដូរនិងចាប់រំលោភកុមារតើអ្នកនឹងក្លាយជាជនប្រភេទណាបាទនេះជាចម្លើយរបស់គ្រូដែរ3ជនដែលប្រព្រឹត្តអំពើជួញដូរមនុស្សនិងចាប់រំលោភកុមារនឹងក្លាយជាជនអក្រិតហើយត្រូវប៉ូលីសចាប់ដាក់ពន្ធនាគារនិងខូចកេរ្តិ៍ឈ្មោះបាទសំណួរទី4តើជនរងគ្រោះដោយការចាប់រំលោភត្រូវធ្វើអ្វីខ្លះបាទនេះជាចម្លើយបើជនណាទទួលរងគ្រោះដោយការចាប់រំលោភមិនត្រូវលាក់បាំងឬទទួលការផ្សះផ្សាសម្រុះសម្រួលអ្វីឡើយ5បើអ្នកដឹងឬជួបបញ្ហារំលោភផ្លូវភេទតើអ្នកត្រូវតាក់ទងជាមួយនរណាខ្លះបាទចម្លើយបើអ្នកដឹងឬជួបបញ្ហារំលោភផ្លូវភេទអ្នកត្រូវតាក់ទងជាមួយមេភូមិមេឃុំនគរបាលដែលនៅជិតបំផុតដើម្បីចាត់ការពួកជននោះបាទនេះជាចម្លើយរបស់គ្រូបាទអញ្ចឹងសង្ឃឹមថាចម្លើយរបស់បងប្អូនក៏មិនខុសពីលោកគ្រូដែរបងណាបាទក្រោយពីយើងបានធ្វើសំណួរពិភាក្សាក្រុមរួចហើយលោកគ្រូក៏បានសង្ខេបមេរៀនសង្ខេបពីចំណុចទាំងពីរនេះគឺចំណុចទី6និងចំណុចទី7នេះដើម្បីឲ្យបងប្អូនយកធ្វើជាមេរៀនសង្ខេបសម្រាប់រៀននៅថ្ងៃនេះដែរបងណាមេរៀនសង្ខេបការរំលោភបំពានលើសិទ្ធិកុមារគឺជាការកេងប្រវ័ញ្ចផ្លូវភេទរបស់កុមារ
các bằng không của má ở pra tự nhiên nâng ao phơi của lực cam thuần ngỡ ca pra ẩm phơi hàng xa lơ của má chỉ đám chân na đai và phật ẩm phơi bản lý trời từ tuôn ca đàn tiền tốt ta sẽ bắt chơi cầm nọt xã công chẳng mùi trời đó là cùng rùi ó nâng đó khiếp chất nất đó của má ở ban chiếcប្រចាំcác đóចំណេះដឹងនឹងការគ្រប់គ្រងលើកទឹកចិត្តទាំងផ្នែកស្មារតីនិងសម្ភារៈដល់កុមារជាសកម្មភាពរបស់សហគមន៍ក្នុងការជួយការពារកុមារឲ្យរួចផុតពីការគំរាមកំហែងនិងធ្វើឲ្យកុមារអភិវឌ្ឍខ្លួនបានល្អមេរៀនសិទ្ធិនិងការទទួលខុសត្រូវដែលយើងបានរៀនរយៈពេល4វីដេអូជាមួយគ្រូរួចហើយគ្រូនឹងបាននឹងបញ្ចប់នៅថ្ងៃនេះប៉ុន្តែមុននឹងបញ្ចប់គ្រូក៏មានកិច្ចការផ្ទះចំនួន2សម្រាប់ឲ្យបងប្អូនធ្វើបន្តទៀតណាបងណាបាននេះជាកិច្ចការផ្ទះរបស់គ្រូសម្រាប់ឲ្យបងប្អូនយកទៅធ្វើនៅផ្ទះបាទកិច្ចការផ្ទះ1តើអ្នកត្រូវធ្វើដូចម្ដេចបើមានគេប៉ះពាល់រាងកាយយើងក្នុងបំណងមិនល្អទី2តើសហគមន៍របស់អ្នកបានធ្វើអ្វីខ្លះដើម្បីការពារកុមារឲ្យរួចផុតពីការគំរាមកំហែងការបង្រៀនរបស់គ្រូសម្រាប់មេរៀនសិទ្ធិនិងការទទួលខុសត្រូវកន្លងមកគឺយើងបានបញ្ចប់នៅត្រឹមតែប៉ុណ្ណេះណាហើយបងប្អូននឹងបន្តនៅមេរៀនបន្តទៀតគឺមេរៀនទី4ណាជាមួយលោកគ្រូអ្នកគ្រូនៅម៉ោងបន្តទៅទៀតសម្រាប់ថ្ងៃដែរគ្រូអរគុណចំពោះបងប្អូនទាំងអស់ដែលបានចូលរៀនចំនួន3ម៉ោងកន្លងមកគ្រូនឹងបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទចង់អរគុណច្រើនចំពោះបងប្អូនដែលបានចូលរួមរៀនជាមួយលោកគ្រូបាទសូមឲ្យជូនពរសុខភាពល្អជុំតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយបានជាពិសេសសូមបងប្អូនកុំភ្លេចពាក់ម៉ាស់ណាការពារ COVID-19 ហើយបើបងប្អូនជិះកង់ឬក៏ជិះម៉ូតូតាមដងផ្លូវសូមបងប្អូនកុំភ្លេចពាក់មួកសុវត្ថិភាពដើម្បីការពារអាយុជីវិតរបស់យើងផងបងណា